ដល់បាត់ជើងរាវមីដល់បាត់ជើងរាវមីដល់បាត់ជើងរាវមីដល់បាត់អូអូបងប្អូនហើយសោមវិឆ័យបោះបង់ការប្រកួតបងប្អូនដើមទឹក3ដោយសារតែចូលជើងច្រើនខ្លាំងមែនទែនពីអផលទភ័ណ្ឌរាប់សឹងតែគ្រប់ទឹកបងប្អូនទឹក1និងទឹក2អូតាឡាតាឡាវិឆ័យតែអូយតាមរយៈនេះលេខ1បានរាប់ប៉ុន2បាន3បាន5ដងកំខៃឬក៏អតបនអូតាអូយបងប្អូនសោមវិឆ័យប៉ះនឹងអតទភ័ណ្ឌបណ្ដាំទឹកប្រាក់ $5,000 ដុល្លារលេខទី3នេះបានលេខ2គឺបាន $3,500 ដុល្លារដែរចាបងប្អូនបន្តបណ្ដានេះគេធ្វើរៀបចំមកដែរនេះលេខ1បាន $5,000 លេខ2បាន $3,500 កំខៃឬក៏អតបនអូណាមីផងបងតបនបុកជើងក្រោមហើយនោតវិញវិសោមឆៃនោតតាមទីតបនសោមវិឆៃតែមិនដល់តាមទីតបនទៀតអាយុ62ផលផលតាមពីផលផលមកវិសោមវិឆៃវិឆៃអត់ដល់ចៃទេវិឆៃតាមពីតបនសុភ័ណ្ឌទៀតតាមពីតបនទៀតតាមក៏វិឆៃសុភ័ណ្ឌចូលមួយមួយទៀតកាត់វិឆៃតាមពីតបនមួយទៀតចង់មកទូលសុភ័ណ្ឌតែតែហូបជើងក្រោមតែជើងក្រោមហើយជើងក្រោមពីតបនទៀតអាយ៉ាកាត់ផ្ដាច់ពីអាយុតាមពីតបនទៀតអូកែមីវិឆ័យតាមដល់តាមពីតបនទៀតអរដៃអ្នកចូល18ជើងហើយបាទតាមទៀតអូបាទទៅទៀតហើយចំណាក់ឆ្វេងមីវិឆ័យលោកណែចេញឆ្វេងមីវិឆ័យសុភ័ណ្ឌតាមពីតបនទៀតអូតាមទៀតឆ្វេងទៅវិញទៅមកសុភ័ណ្ឌសុភ័ណ្ឌត្រាប់ដៃតបនវិឆ័យបងបងហើយតាមពីតបនទៀតអូវិញឆ្វេងទាត់ឆ្វេងមកឆ្វេងរបស់វិឆ័យក៏ដូចជាវិឆ័យបណ្ដាតបនគៀងហើយតាមពីតបនតបនគៀងហើយវិឆ័យវិឆ័យតែអូយអូយវិញឆ្វេងរបស់សុភ័ណ្ឌមកឯនេះមើលមិនឃើញទេ4 5 5 6 5 7 8 9 10 11 មកឯនេះអូយរដូចការកែស្នាមរបស់សុភ័ណ្ឌច្រត់ពឿនរបស់វិឆ័យគៀងវិឆ័យដើរចូលយោឡៃសុភ័ណ្ឌអាយ៉ាមកប្រងអាមេកៃអូចេញរបស់វិឆ័យតូនតាមពីតបនមកកែអាយ៉ាចេញរួចទេមកប្រងកែនេះទៀតកែពីតអូវិឆ័យអូមកជួយមីវិឆ័យទួលបាត់បានអាចូលរបស់សុភ័ណ្ឌកែតាមពីតបនបាទវិញតោះមីវិឆ័យនេះទៀតបាទវិញពីសុភ័ណ្ឌក្រាប់ដៃវិញពីតបនអសុភ័ណ្ឌតាមពីតបនទៀតហើយមកជើមួយទៀតអីចាវិឆ័យខ្ចោចហើយតងមីវិឆ័យកែពីវិឆ័យតែអត់ទៅសុភ័ណ្ឌតាមអូតោះតាមពីតបនចង់មិនស្រួលហើយទឹកមួយនេះក៏រាប់ម្ដងហើយចប់ទឹកល្មមតាបងប្អូនចូលដល់ទី2អរតបន1តោមីឆៃពីសោមវិឆ័យនោះៗៗតាទឹកមួយវិឆ័យរត់ម្ដងជាមួយទឹកពីរមួយរបស់សុភ័ណ្ឌសុភ័ណ្ឌផ្ដាច់បានឬក៏វិឆ័យត្រង់ដើមបានវិញតាចូលពីសុភ័ណ្ឌវិឆ័យផ្ដាច់ដៃនេះវិឆ័យវិឆ័យបានមិនដូរគេចាញ់ហើយព្រួយរត់ម្ដងហើយពីសុភ័ណ្ឌដើរចូលសុភ័ណ្ឌវិញពីសុភ័ណ្ឌតើយោជ្វេងវិឆ័យលោមែនទេកងនេះទៅវិញមកញ៉ាំទៅមួយញ៉ាំទៅមួយទៀតពីសុភ័ណ្ឌ
ចាំបីពេញប្រឡោះណាទៅទៀតបាទតាមពីតបនសរេយើងក្រោមហើយអាមេកៃស្រាប់អត់ចេញទេគាត់ទៅជួយគាត់បំរុងទាត់អត់ចេញទេអូទាត់ដាក់វិញអូវិឆ័យចង់ខ្ញោចហើយអូទាត់ជើងក្រោមពីតបនទៀតវិឆ័យខ្ញោចហើយវិឆ័យខ្ញោចហើយអូតើតើអូយបាត់តាត់យ៉ាងនេះរឿងអីត្រូវនៅទៀតបាទតាត់នោះតាត់5អឺប្រកកន្លែងសម្រាប់មិនបានទេតន់អឺ8បានទៀតតបន្តការប្រកួតបានបាទប្រកួតបន្តតន់ជើងក្រោមតន់ជើងក្រោមទៀតអឺសោកវិញបងវិជ័យជើងក្រោមវិជ័យជើងក្រោមនេះពីតបន្តតន់មួយទៀតខ້ອຍផុតអូវាយចេញឆ្វេងឆ្វេងឆ្វេងមកសុភ័ណ្ឌបាទវិជ័យវាយស្នាប់ទុកឆ្វេងបាក់បងមួយអត់ចូលទេតបន្តជើងក្រោមពីតបន្តជើងក្រោមពីតបន្តជើងក្រោមពីតបន្តអូយអើវិឆ័យអើយវិឆ័យចុះបាយមកដល់ល្អជាង3 4 5 5 6 6 7 7 8 8អបានទៀតអស់អូដូចជានៅផ្លូវវិញឆ្ងាយទៀតដែរបងប្អូនអួយកាប់ជើងតាមពីតបន្តចេញឆ្វេងរបស់វិឆ័យធាក់ឆ្វេងរបស់វិឆ័យតាមពីតបន្តសបងគ្នាមួយតាមទៀតពីតបន្តអត់ណាមីដល់បងទៀតតាមមីដល់បងទៀតអូតាមដល់បងទៀតសុខវេដល់បងក្រាប់ដៃវិជ័យវិជ័យវាយសអាយូតាមមីដល់បងតាមមីដល់បងអូយទូមែនតែតាមមីដល់បងកែរបស់វិជ័យគ្រប់ជើងក្រៅរបស់សុខអើទូអូយវិជ័យទូមែនតែទូជួយរបស់វិជ័យសអតាមមីដល់បងតកែតកែសរបស់វិជ័យតាមមីដល់បងទៀតអើនេះចប់ទឹកវិញអូយអត់ណាក់របស់ណាក់អត់ណាក់ប្រាក់ចៃមួយរបស់វិជ័យប្រាក់មួយទៀតអើចប់ទឹកលើហើយប្រាក់របស់វិជ័យទៅតបនមិនដាច់បានដែរទេតាមពីតបនក្តាប់ដៃផងតបនអូចេញលើឬក៏ក្រោមលើនេះជ្រុំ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 តកែមួយរបស់វិជ័យតបនចង់អស់ក្បាច់ខ្វាយឲ្យវាស្ទាត់មិនទៅហ្នឹងតាមពីតបនអត់ចេញរួចក្តាមពីតបនទៀតតាបាញ់ស្រាប់មកបាត់ទៀតចប់ទឹកល្មមទៀតអូយទី2វិឆ័យខ្ទេចជើងក្រោមបងប្អូនអើយអូបងប្អូនហើយសោវិឆ័យបបងការប្រកួតបងប្អូនអឺដើមទឹក3ព្រោះថាចូលជើងច្រើនខ្លាំងមែនទែនពីអផលតភ័ណ្ឌរាប់សឹងតែគ្រប់ទឹកបងប្អូនទឹក1និងទឹក2